ណាគេទៀតនេះ ហឹមសង្សារ ចុំសង្សារទៀតអី bro បើដល់ថ្ងៃមុនផ្សេងឥឡូវសឹងទៀតហ៎ បាទ បរោះកំពូលស្នេហ៍អីដូររហូត អត់មានស្នេហ៍បង អត់មានទេ បាទ អីមានឥឡូវមានយុទ្ធសាស្ត្រអីសម្រាប់បយបយណាអត់មានសង្សារគេប្រើយុទ្ធសាស្ត្រមកដើម្បីមានសង្សារច្រើនចឹង អឺបើចង់មានសង្សារច្រើននេះខៅសំចៃ និយាយវិញសង្សារមែនអី សង្សារ ចុំមែនទេ មែនទេណា ចុំមកខ្លាចជាប់គុកហ៎ ចុះក៏អីបើសង្សារខ្ញុំ សង្សារ បាទ ហើយនេះសង្សារដែរ មិត្តភក្តិហ្នឹង តែអាចថើបាន ថាបាន ចុំមើលថើមើល ចុំឲ្យបែកគ្នាយូរហើយលេងសង្សារម្ដងពីរហ្មង បាទ ពីមុនសង្សារមួយ អឺពីមុនសង្សារ2 សង្សារពីរ សង្សារ2ដែរឥឡូវសង្សារ2ទៀតហ្នឹង បែកពីរយកពីរហ៎ បាទ ចុំលយហ្នឹង ហែបែក ចង់ឲ្យផ្ទះបាញ់ទេណា បាទ អត់មានផ្ទះបាញ់ទេចឹងហី បាញ់វាបាញ់ឡើងហមសក់ហើយ ចឹងអត់មានអីដែរ បាទមានអីទេ តែសំខាន់លយហ្មងមើលកមួយមើលមើលទៅស្ទៀវមើល ស្ទៀវ ស្ទៀវសង្សារពីរស្ទៀវហ្មងនិយាយទៅអែមអែមបងប្អូនមើលកន្លងមកជុំមកបាទអត់មានអត់មានអឺប៉ះអត់មានបាក់អត់មានបែកអីទេបាទគឺគឺអែមតែម្ដងបាទ បាទ ទៅទៅបងសម្បូរស្នេហ៍វិញ លុយអត់អ្នកមើល ហើយបើសិនជាបងបងណាអត់មានសង្សារឥឡូវអាចចែកចម្លែកគាត់មួយហ៎ អត់ទេបើចង់បានសង្សារអឺកាពីលេងឲ្យបដូរម្នាក់មួយសិនទៅ កូពីលីងឲ្យបេះដូងម្នាក់មួយមកចាំរងសារឲ្យ ហ្នឹងឲ្យ បើគេសុំសង្សារមួយឲ្យ ឲ្យយកទៅទាំងពីរក៏យកទៅ អូអញ្ចឹងដូចព្រះវេស្សន្តរអញ្ចឹងបង ឲ្យទៅកាពីលេងឲ្យលះបង់ឲ្យហ្មង លះបងឲ្យមកហើយព្រមទៅគេដែរកម្រដល់បានណាសង្សារដែរបងចាក់សង្សារខ្លួនឯងឲ្យទៅគេកម្រដល់បានណាជុំជានាងម៉ូតូមែនណា មកហើយ ជុំហើយថ្ងៃមុនជានាងម៉ូតូស្កូពីឥឡូវជានាងម៉ូតូសងវិញ បើឲ្យលុយខ្ញុំទិញលេលៀបបងបាទ ហ៎ឥឡូវដូរម្ចាស់ ចាដូរចែកគឺឃើញថ្ងៃមាននិស័យ អឺមាននិស័យមែនអូនណាឃើញមាននិស័យថងមកវិញ ចង់ចង់បានលុយទិញលេ ចុចហេយើងម៉ូតូចង់ទិញលេមែនអូនណាសាច់ចឹងឲ្យកម្រមានមនុស្សមានខ្សាច់ចឹងណាអូនអូនឯងមើលឃើញគេសសស្អាតស្អាតទេ ឃើញ អាអាហ្នឹងគេស្អាតដល់ពេលស្អាតមែនតើទៅវាជារឿងធម្មតាអូនតែឯងសាច់ប្រភេទឯងនេះកម្រមានណាអីអត់ចង់ជោគជ័យអូនណា រងថ្ងៃទៅតាមខ្ញុំអត់ ធ្វើធ្វើម៉េចធ្វើម៉េចអូនណា ប្រៃមកដើរទៅសិតមកដបបើហូបបាយឯង ចុយបរិយមកដល់ទៅសុទ្ធម្ដងមកហូបបាយ ហ្នឹងហើយ ងាប់មកអូន ជោគជ័យឯង អីហងៃឯងធ្វើចឹង ហ្នឹងហើយ កុំជួបបរិយ កប់រីយកកប់រីយកទេ កប់សេរីយកមក ហ្នឹងហើយ អត់ញ៉ាំបាយទេ ហ្នឹងហើយ អេអូនណាអូនណា ថ្ងៃហួរតាប្រៃហ្នឹង គួរតែបរិយ ចា ជប់ជួបបរិយយកបីលឿនទៅ ចា ជួបបរិយបណ្ដាខូចសុខភាពយល់ទេ បាទ កុំជួបបរិយយកអីញ៉ាំបាយញ៉ាំអីខំធ្វើការលឿនទៅ ចា ហើយហងៃនេះជោគជ័យដល់កម្រិតណាអី ដល់ចម្ពូ ចម្ពុកទីម៉ាន់ 100 ចុះចម្ពុកទី100ហ្មង ចា ជាងទិញម៉ានវិញជាង តិចអីពូ2005 2005ហ៎ ហ្នឹងហើយ អូបងស្មានអាប្រភេទអា100ជាងហ៎ មានលុយអាដល់100 ចុំ អត់លុយទិញបាយហូបក៏លុយទិញប្រៃខ្វាញ់ទិញមកពីណាខ្ញុំឈ្មោះស្រីម៉ៅ ស្អីអីវិញហ៎ស្អីស មិនស្រីសខ្ញុំឈ្មោះសាសាមិន អីស្អាតស្អាតទៀតហ៎អេពីមុនមកឈ្មោះស្រីម៉ៅគេណៃក៏ដឹងដែរ មុនផ្សេងឥឡូវសឹងហើយមុននេះយល់អត់ ឥឡូវអាប់ហ៎ អាប់ហ្មង សូមយាអូចេះហើយអី និយាយមកណា អាប់អីគេខ្លះឥឡូវនិយាយមើល មានម៉ូតូជិះ អើ មានកកើចាំ អើ ទាំងថាគេតាក់តងឲ្យលេលៀបពីកប់រីយក ចំតាក់តងម៉ូតលេទៀត ហ្នឹងហើយ អូចឹងបានសសព្រុសហ្មងនេះឲ្យវាស្រួលយើង អត់ទេខ្ញុំមិនសួរស្រីម៉ៅទេកកើហៅខ្ញុំសាសាមិនចឹង កកើណាខ្លះស្រឡាញ់ហើយហ៎ កកើកកើផៃវែងមិនចឹង អីកកើព្រៃវែងបងអើយកកើព្រៃវែងមុខមិនហ៎ មុខស្អាត តែកកើព្រៃវែងស្រឡាញ់ណាយ កន្លែងចង់ធ្វើប្រពន្ធទេតែខ្ញុំអត់បោមចង់បោកយកលុយសិន កុំបោកយកលុយទៀត ហ្នឹងហើយ ឬគេបោកខ្លួនឯងមុនទេអី ទៅអត់មានបោកខ្ញុំមុនទេខ្ញុំបោកគេមុន កន្លែងឆ្លាតចឹងមានគេបោកណា ហ្នឹងហើយ បោកដែរ បោកដែរ បោកក្បាល ផងបងណាមានសាក់មកចិត្តអូនសាចាំអូនសាចាំ អឺ ហើយបងបងបងណាអត់សាក់ចេះឆ្ងាយពីសាសាចឹងណា 100ម៉ែត្រ 200ម៉ែត្រ ទីយកបង កប់ស្រីយកបង សុំយា ឥឡូវគេលេចជួបរៃម្ដើមដើមឯងគេជួបម្ដងមកកញ្ចប់មកកញ្ចប់ អេបងប្រាប់ខ្លួនឯងហើយចេះកុំជួបបរិយទៀតលឺអត់ជួបបរិយបណ្ដាខូចសុខភាពយល់ទេ បើយកជួបរៃមិនស្ទៀវហើយក ុំចង់ស្ទៀងនឹងអាជួបបរិយនឹងវាខូចសុខភាពយល់អត់ បាទ គេប្រាប់ឲ្យតែមកជួបបរិយនឹងបណ្ដាខូចសុខភាពយើងខំប្រឹងធ្វើការរកស៊ីដើម្បីយកលុយទិញបាយទិញអីញ៉ាំអនាគតនោះកងកើតទៅមុខ